ចៅកបផ្ទះលួចទូរស័ព្ទនិងអាយផេកសេរីទំនើបជាច្រើនគ្រឿងជនរងគ្រោះសំណូមពរឲ្យលោកមេប៉ោះឡើងថ្មីជួយស្រាវជ្រាវតាមចាប់ចៅនោះផង យោងតាមគណៈនៃFacebookផ្ទាល់ខ្លួនរបស់ជនរងគ្រោះដែលមានឈ្មោះសុកហេងបានបង្ហោះនៅវេលាម៉ោងជាង9យប់ថ្ងៃទី13ខែកញ្ញាឆ្នាំ2023ទាំងស្រុងថាឯងសហាយណាស់ហែងករណីចៅកោះផ្ទះនៅវេលាម៉ោង3:30នាទីទីភ្លឺយប់ឈានចូលថ្ងៃកាន់បន្ទី3គឺនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2023ចំណុចផ្ទះលេខ11S ភូមិដំណាក់1ក្រុមទី6សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញប្រមូលយកទូរស័ព្ទដៃនិងiPad ស្រីទំនើបអស់ជាច្រើនគ្រឿងរួចកិច្ចខ្លួនបាត់ស្រមោលតែម្ដងជុំវិញករណីនេះជួនរងគ្រោះបានអីដឹងថាទ្រព្យសម្បត្តិដែលត្រូវចោលគាត់ផ្ទះលួចប្រមូលអស់នោះរួមមានជាច្រើនដូចនេះបើបងប្អូនហាងលក់គ្រឿងអេឡិចត្រូនិកប្រទះឃើញសម្ភារៈទាំងនេះជួយតាក់ទងមកលេខទូរស័ព្ទរបស់ខ្ញុំសុកហេងសូន 12 25 69ជុំរងគ្រោះក៏បានបញ្ជាក់ទៀតថាជុំវិញករណីនេះគាត់បានដាក់ពាក្យបណ្ដឹងរួចហើយនៅប៉ុស្តិ៍នគរបាលស្ទឹងមានជ័
ជួយស្រាវជ្រាវស្វែងរកក្រុមចោរទាំងនេះយកមកផ្ដន្ទាទោសឲ្យខានតែបានផង R A 7 ស្ដែងចេញនៅភាពទាន់សម័យ